ប្រពន្ធលួចរួមរយៈដៃគូប្រុសថ្មីប្រៃតាមតួនផ្ទុះកំដៅដកកំភ្លើងបាញ់ធ្លាយពោះតុលាការខេត្តសម្រេចឃុំខ្លួនកាលពីថ្ងៃទី 29 ខែសីហាឆ្នាំ 2022បុរសវ័យចំណាស់ម្នាក់ជាមន្ត្រីយោធាត្រូវបានតុលាការខេត្តស្ទឹងត្រែងបានសម្រេចឃុំខ្លួនក្នុងករណីបាញ់ប្រពន្ធម្ដាយឲ្យធ្លាយពោះនិងជើងម្ខាងរងរបួសធ្ងន់ធ្ងរហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 21:20 នាទីថ្ងៃទី 26 ខែសីហាឆ្នាំ 2022 ស្ថិតនៅភូមិផាបាំងឃុំថ្មកែវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងលោកចឹមអេនអធិការនគរបាលស្រុកសៀមប៉ាងបានឲ្យដឹងថាករណីមន្ត្រីយោធាម្នាក់ប្រើប្រាស់អាវុធដោយខុសច្បាប់បានបាញ់ប្រហារទៅលើប្រពន្ធនោះបានកើតឡើងនៅចំណុចតូមចំការចំណែកជនសង្ស័យដែលដកកំភ្លើងខ្លីបាញ់ប្រពន្ធនោះមានឈ្មោះវៃឆោមអាយុ76ឆ្នាំមានតួនាទីជាមន្ត្រីយោធាទីកន្លែងកំណើតនៅភូមិរយៈជ័យឃុំរយៈជ័យ ស្រុកបាភ្នំខេត្តព្រៃវែងរីឯប្រពន្ធជាជនរងគ្រោះមានឈ្មោះពៀនបូរៀនអាយុ41ឆ្នាំរស់នៅភូមិឃុំកាត់ហែកខាងលើបានត្រូវគ្របកំភ្លើងធ្លាយពោះរួចហើយក៏ធ្លាយទៅត្រូវចំជើងម្ខាងទៀតបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរបន្ទាប់មកជនរងគ្រោះត្រូវបានបងប្អូនសាច់ញាតិដឹកបញ្ជូនយកទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តសៀមរាបលោកអធិការនគរបាលស្រុកសៀមប៉ាងបានបញ្ជាក់ថាមូលហេតុដែលបណ្ដាលឲ្យ មានករណីប្រើប្រាស់កំភ្លើងបាញ់បោះខាងលើនោះដោយសារប្តីតាមទាន់ប្រពន្ធកំពុងរួមរស់ស្នេហានៅក្នុងតូមចំការជាមួយនឹងដៃគូប្រុសថ្មីក្រោយពេលកើតហេតុរួចបរោះជាប្តីមិនបានរួតកិច្ចខ្លួននោះទេគឺគាត់បានទៅប្រគល់ខ្លួនរួចនឹងវត្ថុតាងកំភ្លើងខ្លីម៉ាកអាកា 51នឹងអតសញ្ញាណបរោះដែលបង្កាត់ភ្លើងតណ្ហារួមរយៈជាមួយប្រពន្ធរបស់លោកមន្ត្រីយោធាម្នាក់ខាងលើនោះទេ RA7 ស្ដែងចេញនៅភាពទាន់សម័យ